ចាចំនួនដីធ្លីមានការទៀតគាត់ទៅលើសកម្មជនដីធ្លីចាហើយនឹងបញ្ហាប្រព័ន្ធតម្លាការនិងប្រតិជាតិបតៃដល់ទៅកម្ពុជាយើងចង់សម្រាប់វណ្ណនេះក៏ដូចជាប្រជាពលរដ្ឋខ្មែរដែរថាដំណើរទស្សនកិច្ចនេះវាជាល្អសម្រាប់ប្រជាពលរដ្ឋយើងសម្រាប់ជនរងគ្រោះដីធ្លីក៏យ៉ាងម៉េចដែរអើជារួមសម្រាប់ពួកខ្ញុំដែលរងគ្រោះតែងតែស្វាស្វែងស្វែងរកអ្នកជួយនិងក៏មានសំណើដែលកំពុងលំទឹកដល់កំពុងតែស្វែងសេវារមមិនឈើតោងទេអញ្ចឹងសម្រាប់ពួកខ្ញុំគិតថាពួកខ្ញុំតែងតែមានសង្ឃឹមភ្នែកចាឲ្យតែខាងអ្នកដែលពួកខ្ញុំគិតថាលោកបារាវកម្ពុជាគឺជាប្រទេសនៃថាបៃតងសាររដ្ឋអាមេរិកតែសាររដ្ឋអាមេរិកគឺជាប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យបន្តបន្តអញ្ចឹងខ្ញុំជឿជាក់ថាគាត់មិនអោបដៃឈរមើលឲ្យប្រទេសណាមួយរបស់បរតខ្មែរខ្លួនឯងហើយប្រទេសខ្លួនឯងកាន់លទ្ធិប្រជាធិបតេយ្យឲ្យបែរជាបោកប្រាស់ទៅកុហកទេមិនមែនប្រទេសប្រជាធិបតេយ្យការពិតសកលនេះទេអញ្ចឹងខ្ញុំជឿជាក់ថាគាត់នឹងជំរុញដល់ប្រទេសកម្ពុជានឹងឲ្យគោរពប្រទេសប្រជាធិបតេយ្យពិតប្រាកដនិងគោរពសិទ្ធិមនុស្សចា៎អរគុណចា៎អរគុណបងនេះWhat?
អើយខ្មាស់គេណាជាងស្រែកខោជាងស្រែកខោដែរកាត់ក្រាពីក្រំទៀតរឿងគូនអំរេចចាំទៅអីណាអីចាំមកសាឧបមាដើម្បីគាត់ជួយអន្តរាគមព្រោះខ្ញុំតូចតាច់ទៅពឹងអ្នកណាក៏ពឹងអត់រួចគេមិនដែលរកដំណោះស្រាយឲ្យខ្ញុំជួមុំឈិននាងណាងជាប្រជារៀងអ្នកដំប៉ាក់ទាំងអស់គ្នាព្រោះម្ចាស់ផ្ទះម្ចាស់ដីដែរព្រោះសុទ្ធតែម្ចាស់ផ្ទះម្ចាស់ដីទាំងអស់គ្នាដល់ពីសារៈឧបមាមកអើខ្ញុំចង់បានទាំងអស់ឲ្យតែអ្នកប្រជុំអាស៊ានទាំងអស់ទោះបីអ្នកណាក៏ដោយឲ្យមកប្រជុំជាមួយរដ្ឋាភិបាលឲ្យគាត់ជួយរកដំណោះស្រាយធ្វើយ៉ាងម៉េចឲ្យប្រជាជនល្អបើមានលទ្ធិជាធិបតីប្រជាជាតិរុងរឿងមានមុខមានមាត់គាត់ឲ្យខុសកណ្ដាប់ធ្នាប់ដោះស្រាយឲ្យប្រជាជនបានល្អរៀបចំឲ្យមានសុខភាពទីក្រុងទំនើបនឹងគេបងអីបើគាត់ក្រុមហ៊ុនចិនបើគាត់អ្នកចោលហើយតើគាត់បោះស្រែងមានកម្មចឹងតើលោកអបមារឬអ្នកផ្សេងផ្សេងទៅជួមអាស៊ានបណ្ដាអាស៊ានទាំងអស់ឲ្យជួយអន្តរាគមន៍ទៅដើម្បីឲ្យគាត់ជួយមានយោបល់ផងដំណោះស្រាយឲ្យបានទាំងអស់គ្នាចុះបើគាត់អ្នកចោលហើយតើពឹងគាត់ឲ្យគាត់ជួយមិនកើតបើគាត់ចង់បានតែយើងហើយអញ្ចឹងឲ្យគាត់ជួយបោះស្រែងមិនបានអញ្ចឹងមានតើឲ្យគាត់អន្តរាគមន៍បណ្ដាអាស៊ានទាំងអស់ហ្នឹងជួយអន្តរាគមន៍ជួយរកដំណោះស្រាយឲ្យប្រជាពលរដ្ឋទាំងអស់ហ្នឹងណា